ហើយសំណួរចុងក្រោយមានសង្សារនៅ ជានិស័យក៏អាចថាឲ្យជួបរួមចៃដន្យ ខ្ញុំ single full បង ជំរាបសួរបាទបងប្អូនទាំងអស់គ្នាខ្ញុំបាទហុកសៀននៅថ្ងៃនេះផងដែរខ្ញុំបានមកដល់ Aeon Mall អ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ហើយថានៅក្នុងដៃរបស់ខ្ញុំហ្នឹងកញ្ចប់កញ្ចប់ថងថនហ្នឹងគឺជាអីគេទាំងអស់នេះគឺជាកាដូដែលខ្ញុំត្រូវចែកឲ្យនារីនារីចែកចែកអូនអូននៅថ្ងៃ8មិនិនាបាទហើយកាដូទាំងអស់នេះបងប្អូនទាំងអស់គ្នាប្រហែលជាចង់ដឹងហើយតើកាដូនៅក្នុងហ្នឹងវាមានអ្វីខ្លះបងប្អូនទាំងអស់គ្នានឹងបានដឹងនៅចុងវីដេអូថានៅក្នុងកាដូហ្នឹងគឺវាមានរបស់អ្វីតើកុំឲ្យខាត់ពេលយូរយើងចាប់ផ្ដើមទៅចែកកាដូទាំងអស់នេះទៅឲ្យនារីនារីនៅថ្ងៃ8មិនិនាទាំងអស់គ្នាតោះ Let's go ជំរាបសួរអូនជំរាបសួរ អូនឲ្យមកវិញនៅក្នុងកែបនៃកូន ថ្ងៃនេះយើងមានការចែកកាដូកាដូហ្នឹងគឺចែកសម្រាប់ស្ត្រីនៅថ្ងៃ8មិនិនាបាទហើយមុនចែកកាដូហ្នឹងយើងអត់ចែក free ទេយើងមានពីរសំណួរសួរសំណួរទី1មានបាទ follow page អត់បើអត់ណែបើអត់អាហ្នឹងចាំអាហ្នឹងចាំខ្ញុំប្រាប់ឲ្យ follow ហើយចាំយើង follow ហើយបានយើងអាចចាប់យកកាដូហ្នឹងបានបែក page របស់ខ្ញុំសិនទៅបីទៀតចាំខ្ញុំ follow ឲ្យ OK follow ហើយបងប្អូនទាំងអស់គ្នាមើលវីដេអូហ្នឹងតែ follow like គឺទទួលបានដូចគាត់ចឹងឥឡូវគាត់បានទទួល follow like រួចអស់ហើយចាប់ដើមសួរសំណួរគាត់8មិនិនានៅថ្ងៃខាងមុខហ្នឹងយើងចង់ឲ្យបុរសធ្វើអីឲ្យស្ត្រីព្រោះអីថ្ងៃទី8មិនិនាមិនសិតស្ត្រីត្រូវអត់ Yes. OK តោះ របៀបថាផ្ដល់ពេលវេលាឲ្យខ្ញុំអាចទៅក្រៅមួយគ្នានិយាយពីចំណង់ចំណូលចិត្តផ្លាស់ប្ដូរចំណង់ចំណូលចិត្តគ្នាទៅវិញទៅមកអីចឹងបង ហើយសំណួរចុងក្រោយមានសង្សារនៅ ខ្ញុំ single full បង Now I'm business, I'm a big stepper. Underground methods, top notch hoes get the move. ឥឡូវខ្ញុំឲ្យគាត់ចាប់យកកាដូកាដូក្នុងហ្នឹងអត់ដឹងថាមានអីខ្លះទេឥឡូវយើងចាប់ដើមមើលចង់បានមួយណា OK យកមួយមួយណាក៏បាន OK ខ្ញុំសុំមកកណ្ដាល ឥឡូវខ្ញុំចង់ឲ្យគាត់ហែកមើលថាមានអីគេនៅក្នុងហ្នឹង ខ្សែដៃអនុស្សាវរីយ៍ខ្សែដៃនេះមានពីរទាំងអស់គ្នាចា ឥឡូវយើងចាប់ដើមទៅរក4នាក់ទៀតអរគុណច្រើនដែលបានថតបាទអរគុណច្រើនមានសួរ OK ខ្ញុំសុំសួរសំណួរបាទសួរសំណួរហ្នឹងយើងឈ្នះបានមានកាដូសម្រាប់8មីនាអញ្ចឹងណាព្រោះអី8មីនាខាងមុខចិត្តមកដល់ហើយត្រូវអត់ឥឡូវខ្ញុំសួរសំណួរមាន2សំណួរសំណួរទី1ហើយនិងសំណួរទី2សំណួរទី1មានបាន follow page ខ្ញុំអត់ បានមក ខ្ញុំសុំមើលតិចបានអត់អ្នកទាំងអស់គ្នាដោយសារគាត់បាន follow page ឥឡូវខ្ញុំឲ្យគាត់មួយហ្មងទៅហើយគាត់ពីរអ្នកទៀតចង់សួរសំណួរដែរអត់ចង់ឆ្លើយដែរអត់ឥឡូវសួរសិនបាន follow page អត់ បានមក បាទអ្នកទាំងអស់គ្នាគាត់បាន follow ហើយតោះឥឡូវខ្ញុំសួរសំណួរថ្ងៃទី8មិនិនាគឺជាថ្ងៃអ្វីសំណួរស្រួលមែនទែន ជាថ្ងៃសិទ្ធិនារីបង OK ត្រឹមត្រូវអ្នកដៃគាត់មួយហើយយើងចាប់ផ្ដើមរកកាដូឲ្យគាត់កាដូម្នាក់មួយនិយាយរួមបងប្អូនកាដូពី H10V Store គឺស្រស់ស្អាតមែនទែនខ្សែកនឹងអ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ហើយមិនបានទៅ3នាក់ចែកតែ2នាក់អញ្ចឹងខ្ញុំចែក2នាក់សិនដោយសារបើចែកទាំង3នាក់វីដេអូវាខ្លីពេកដូចនេះខ្ញុំបានសុំ Facebook គេដើម្បីផ្ញើអីវ៉ាន់ឲ្យគេតាមក្រោយថាផ្ញើឲ្យគេគេទៅខេត្តបាត់ទៀតដូច្នេះថ្ងៃទី10បានគេមកភ្នំពេញវិញអញ្ចឹងណាអញ្ចឹងនៅថ្ងៃទី10ហ្នឹងចាំពេលគេទទួលបានអីវ៉ាន់ខ្ញុំនឹងប្រាប់បងប្អូននៅក្នុង comment នៅលើ Facebook សួរបាទស្អីស្អាតទៀត ជប់ស្រីស្អាតទៀតឥឡូវយើងមានកាដូឲ្យសម្រាប់ថ្ងៃ8មិនិនាមុនបានកាដូហ្នឹងគឺមិនមែនបាននៅងាយស្រួលទេគឺត្រូវការសួរសំណួរពីរសំណួរសំណួរទី1មានបាន follow page ខ្ញុំអត់ follow ឥឡូវសុំមើលតិចសុំមើលសិន OK OK នេះគាត់បាន follow ហ្នឹងគ្រាន់ follow យើងឈ្នះ auto បន្តិចបាត់ហើយបានបានអាហ្នឹងបាត់ហើយមិនតែមុននឹងបានខ្ញុំចង់សួរមួយសំណួរតើថ្ងៃទី8មិនិនាហ្នឹងសិទ្ធិនារីហ្នឹងគេបង្កើតឡើងដើម្បីអី ដើម្បីបើនិយាយពីប្រវត្តិកាលពីមុនដោយសារនារីត្រូវបានរងគ្រោះដោយសារការរំលោភបំពានច្រើនអញ្ចឹងគេបង្កើត8មីនីនេះមកដើម្បីផ្ដល់ជាសិទ្ធិនិងជាថ្ងៃដែលគេបង្កើតច្បាប់មួយសម្រាប់ឲ្យនារីមានសិទ្ធិមួយចំនួនអញ្ចឹងឯងដូចជាសិទ្ធិរស់រានមានជីវិតឲ្យខ្លួនឯងសិទ្ធិធ្វើការសិទ្ធិអីជាដើមអញ្ចឹងទៅ OK កាដូហ្នឹងមានកាដូពីរចង់យកមួយណាក៏បានដែរ OK OK មើលមើលមានអីគេនៅខាងក្នុងបាទឥឡូវបានកាដូអនុស្សាវរីយ៍គុណច្រើនបានលេងវីដេអូមួយហ្នឹងហើយនេះគឺជាកាដូចុងក្រោយដែលយើងត្រូវចែកហើយកាដូនេះគឺខ្ញុំឲ្យសម្រាប់ថ្ងៃទី8មិនិនានេះមិនមែនឲ្យ free ណាយើងត្រូវសួរមួយសំណួរពួកហ្នឹងនិយាយទៅសំណួរស្រួលមែនតើតើថ្ងៃទី8មិនិនាគឺជាថ្ងៃអីគេ ថ្ងៃបុណ្យសិទ្ធិនារីបង ហ្នឹងហើយប៉ុណ្ណឹងបានកាដូឥឡូវយើងចាប់ឲ្យ unbox កាដូហ្មងចង់ដឹងថាកាដូនៅក្នុងហ្នឹងមានអីគេជាខ្សែក ចាអរ បាទអរគុណច្រើនបាទហើយអ្នកទាំងអស់គ្នាចង់ដឹងថាខ្សែកទាំងអស់ហ្នឹងខ្ញុំទិញមកពីខាងណាអត់តោះមកតាមខ្ញុំសម្រាប់បងប្អូនដែលបានឃើញខ្សែកស្អាតស្អាតដែលខ្ញុំយកឲ្យចែកជាកាដូដល់ថ្ងៃទី8ពិនាហ្នឹងបងប្អូនមានឆ្ងល់ថាខ្សែកទាំងអស់ហ្នឹងខ្ញុំទិញមកពីខាងណាយកមកពីខាងណាវិញបងប្អូនអាចរកទិញខ្សែកទាំងអស់ហ្នឹងបានតាម Facebook page មួយនេះហើយ IG របស់គាត់ក៏មានដែរ នៅខាងលើនេះដូច្នេះហើយខ្សែករបស់គាត់មានស្អាតស្អាតគាត់មិនមែនលក់មានត្រឹមតែខ្សែកឯងបងប្អូនលក់របស់ច្រើនមែនតើដូចជាកាបូបដូចជាខ្សែដៃខ្សែកហើយនិងរបស់អនុស្សាវរីយ៍ជាច្រើនទៀតដូច្នេះហើយបងប្អូនអាចរកទិញជាមួយខាងពួកគាត់បានវីដេអូរបស់យើងគឺចប់តែប៉ុណ្្នឹងហើយជួយ follow page ម្នាក់មួយផងដើម្បីទទួលបានវីដេអូក្រោយៗទៀត You win. Perfect.